ទស្សនីយ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងធ្វើការជីកដីបាទអូខេបាទនេះបាទនេះយើងមានឡាន4គ្រឿងអត្រាក់1បាទអេសការ1បាទអូខេឥឡូវយើងទៅធ្វើការជីកវាតែម្ដងទៅបាទតោះឥឡូវយើងជីកវាតែម្ដងទៅជីកជីកបាទគេឡើយយើងពេញមួយបាទឯធ្វើការយើងជីកដាក់នោះម្ដងបាទជីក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 អូខេពេញពីបាទឥឡូវយើងអោយរុញរុញដីថែមតិចបាទតោះឡើយយើងបើកមុខទៅបែនសិនបាទគេយើងបើកនេះទៀតឈុំតោងអិចលិញតោងតាមឡានមកអ
បែនតំណឹងតែម្ដងទៅបាទតិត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 បូតក៏ផ្លែចាំទៀនហាជីជីជីទៅលើកាបាក់ទៅវិញមកឥឡូវយើងធ្វើការជីកទៀតបាទយូផ្លេចឡាន2នេះបាទកូនឡាន2នេះវាតរណដាក់ដល់ឡើយយើងធ្វើការជីកតទៀតបាទyou
ោះឡើយយើងពេញហើយបាទពេញហើយឡើយយើងចាប់ដើមយកទៅចាក់ទៀតបើគេបាទលើបើនេះម្ដងដល់កន្លែងមកលើយើងទៅបើកតូចតូចម្ដងមកក្តៅក្តៅវិញមានតិចសោះដល់បើហើយមកបាក់ទៅចាក់កន្លែងតិចបាទកដាក់ចុះធ្លាក់ក្ប្លេមកចប់ទៅណាបាទត្រង់តិចឥឡូវយកទៅបាក់មួយទៀតតែយើងដល់ហើយស្ដៅមែនទេបាទតែឡើយយើងបើកមកទៀតបើកចាក់នេះចាក់ក្នុងដំដៅនេះបាទទៀតទៀតតែយើងបែនចាក់ក្នុងរណ្ដៅនេះបាទទៀតទៀតអូខេបាទតោះឥឡូវយើងធ្វើការបើកវាមកតែម្ដងទៅបាទបើកទៅវិញតែម្ដងទៅបាទអូកោ